ៃនេះជិះម៉ូតូទៅរត់ទិញម្ហូបទាំងកំប៉ុងលលឹមមកបងប្អូនចង់ដឹងថាអ្នកលក់ហ្នឹងគេមានលក់អីខ្លះអ្នកលក់តាមស្រុកតាមភូមិមកបងប្អូនដល់ពេលទៅដល់បងប្អូនមុខម្ហូបគេធ្វើមិនមែនតិចមុខទេណាថ្ងៃនេះមានដល់តែ4មុខហ៎ហើយត្បិតតែមេឃភ្លៀងឬរលឹមមកបងប្អូនអ្នកលក់នៅតែបន្តលក់ដដែលហើយចំពោះមុខម្ហូបទី1ហ្នឹងគឺត្រីប្រានីនបំពងម្សៅបងប្អូនអត់មានភ្លៀងជា2ណាគឺមួយមួយតែម្ដងហើយមួយត្រឹមតែ4000រៀលទេបងប្អូនត្រីប្រានីនមួយឡើងធំហើយមានថែមទឹកគីឡូខ្ទឹមលីងម្ទេសលីងទៀតមុខម្ហូបទី2ហ្នឹងគឺក្តាមត្រាំក្តាមត្រាំហ្នឹងបងប្អូនគេដុសលាងឡើងមកស្អាតគេត្រាំព្រឹកអញ្ចឹងទៅពេលល្ងាចគឺគេលាយលក់ហើយក្នុងមួយថងហ្នឹងគឺតម្លៃ2000រៀលហើយចំពោះមុខម្ហូបទី3ហ្នឹងគឺសម្លម្ជូរគ្រឿងត្រីពោជាមួយនឹងត្រកួនស្រែក្នុងមួយថងហ្នឹងគឺតម្លៃ3000រៀលហើយសម្រាប់ញោមមកបងប្អូនពេលមេតិចតិចអញ្ចឹងគឺចូលចិត្តមែនតែនសម្លម្ជូរគ្រឿងត្រីប្រាសម្លម្ជូរគ្រឿងត្រីពោបងប្អូននិយាយពីញ៉ាំទៅបែកញើសខ្ចាយឆ្ងាញ់ជាតិមែនតែនហើយចំពោះមុខម្ហូបចុងក្រោយគឺជាមុខម្ហូបប្រចាំតំបន់ណាបងប្អូនគឺហមមកក្នុងមកកញ្ចប់ហ្នឹងគឺតម្លៃ2000រៀលហើយពិសេសមែនតែនបងប្អូននៅថ្ងៃនេះមុខម្ហូបរបស់គេមានតម្លៃ2000រៀល3000រៀល4000រៀលអូយមានលុយតិចតួចគឺយើងអាចញ៉ាំមុខម្ហូបដូចឆ្ងាញ់បានដែរហើយជាពិសេសហ្នឹងបងប្អូនគឺយើងអាចដឹងថាតម្លៃ2000ហ្នឹងបានបរិមាណប៉ុន្មាន3000បានប៉ុណ្ណា4000បានប៉ុណ្ណាអញ្ចឹងណាហើយកុំភ្លេចឲ្យបងប្អូនជួយ follow page ថ្មីផងដែលមានឈ្មោះថា D Samrosh ជាអក្សរអង់គ្លេសនៅពីមុខអក្សរខ្មែរនៅពីក្រោយអរគុណ